រឿងទៀតហើយបងប្អូនបាទកីឡាករឆ្នើមរបស់ក្រុមអធិរាជសរៀលマ ட் រីតរូបនេះបាទរងការរិះគន់យ៉ាងចាស់ដៃតែម្ដងពីសํานាក់អ្នកគមត្របាទដែលតកតងជាមួយនឹងការបោះឆ្នោតបាទគឺគាត់មិនបានបោះឆ្នោតឲ្យកីឡាករក ੍ਰ េមបេនស៊ីម៉ាទេប៉ុន្តែគាត់បែរជាបោះឆ្នោតទៅឲ្យកីឡាករលៀនមេស៊ីនៅលើទៅវិញនៅក្នុងពានរង្វាន់ FIFA World អ្នកគមត្ររបស់ក្រុមអធិរាជសរៀលマ ட் រីតជាច្រើនបានបង្ហាញការខឹងសម្បាខ្លាំងមែនទែនចំពោះខ្សែការពារកីឡាករដាវីតអាឡាបាបន្ទាប់ពីរូបគេបាន ការប្រแข่งขัน The Best FIFA Football Award ជាការប្រកួតប្រណាបាននៅក្នុងការប្រកួត FIFA Best Award ការពីយុថ្មាញដែលរៀបចំឡើងនៅទីក្រុងប៉ារីសរបស់ប្រទេសបារាំងនោះគឺកីឡាករលីអនមេស៊ីគឺគាត់បានឈ្នះរង្វាន់ FIFA Best Men Player of the Year ក្នុងឆ្នាំ2022នេះតែម្ដងដោយអ្នកដាច់ឈរនៅលំដាប់ទី2គឺកីឡាករខីលៀនអ็มបាបេហើយអ្នកដាច់ឈរនៅលំដាប់ទី3គឺកីឡាករខ្រេមបេនហ្ស៊ីម៉ារបស់ក្រុមអធិរាជរៀលម៉ាត្រីតនេះឯងយ៉ាងណាមិញជុំវិញការបោះឆ្នោត បាទនៅក្នុងពីរង្វាន់ FIFA World នេះបាទត្រូវបានគេដឹងថាសម្រាប់កីឡាករដាវីតអាឡាបាគឺគាត់បានបោះច្នោតឲ្យកីឡាករលីអានេមេស៊ីរបស់ក្រុមចម្រុះជាអសង់ទីនក៏ដូចជារបស់ក្រុមបារីសសែនហ្សឺម៉ានឹងគឺស្ថិតនៅលេខរៀងទី1បាទកីឡាករកេរេមប៊ិនសេម៉ារបស់ក្រុមអធិរាជសររីម៉ាត្រីនឹងក្រុមចម្រុះជាបារាំងឈរនៅលេខរៀងទី2ហើយកីឡាករខីលៀនអេមបាបេដែលទទួលបានស្បែកជើងមាសនៅក្នុងប្រតិការ FIFA World Cup ឆ្នាំ2022កន្លងទៅគឺស្ថិតនៅលេខរៀងទី3មែនតែទៅបន្ទ ម៉ាត្រីតបានដឹងថាបាទកីឡាករដាវីតអាឡាបានេះអាចជខ្សែការពាក្យឆ្នាំមួយរបស់ក្រុមអត្រីសរេម៉ាត្រីតបាទគាត់បោះឆ្នោតឲ្យកីឡាករលីអនមេស៊ីឆោតលើកីឡាករខ្រេមប៊ែនស៊ីម៉ាពួកគាត់បានខឹងសម្បាខ្លាំងមែនតើហើយក៏បានបង្ហោះសារជាច្រើននៅលើបណ្ដាញសង្គមដោយចង់ឲ្យខ្សែការពាក្យសម្ជីតកាណាដាខាងលើគឺបាទចាក់ចែងពីក្រុមអត្រីសរេម៉ាត្រីតក៏ដូចជាចាក់ចែងពីបាទទឹកដីបាទសានទីហ្គូបេណាប៊ូតែម្ដងអ្នកខ្លះក៏បានចូលធ្វើការខមមិននៅក្នុងផ ថាម៉េចលៀនអាម៉េស៊ីស្ថិតនៅលេខទី1ប៊ែនសេម៉ានៅលេខ2ចាក់ចេញពីក្លឹបរបស់យើងក្នុងពេលឥឡូវនេះទៅបាទវាពិតជាខោខើខ្លាំងមែនទេសម្រាប់អ្នកគ្រប់ត្ររបស់ក្រុមអត្រេសរីម៉ាត្រីតមួយចំនួនដែលបានបញ្ចេញមតិយោបល់ដូចនេះបញ្ចេញមតិយោបល់តាក់តងជាមួយនឹងកីឡាកររីរអាឡាបាពាក្យថាបោះឆ្នោតគាត់ចង់បោះឆ្នោតឲ្យអ្នកណាគឺជាសិទ្ធិរបស់គាត់បាទអញ្ចឹងมันអាចខឹងគាត់នោះទេបាទគាត់ក៏មានសិទ្ធិកីឡាករឆ្លឡាញ់ពេញចិត្តរបស់គាត់ដែរបាទចូលបងប្អូនយល់យ៉ាងណា វិញកណ្ដុងអរគុណបាទជំរាបលាយើងជួបគ្នានៅព័ត៌មានកលាក្រោយៗទៀតពីខ្ញុំបាទព័ត៌មានកូនបាស៊ីជាមួយនឹងក្រុមការងារ Transport របស់យើង